ចានេះឆាខ្ញីទៀតហើយឆាខ្ញីហ្នឹងគឺឆាតាំងពីពេលអឺល្ងាចពីល្ងាចណាឆាទៅវានៅសល់នៅសល់ទៅព្រឹកឡើងទៅកាប់ស្លាបមាន់4 5ស្លាបស្លាបហ្នឹងថាទុកស្ងោរទេដល់ពេលមើលទៅញ៉ាំម្ហូបស្ងោរចូលទេផ្ដាសាយអញ្ចឹងទៅកាប់ស្លាបមាន់ហ្នឹងមកយកមកដាក់បំពង យកមកមកដាក់អឺខ្ទឹមនឹងបំពងនៅក្នុងខ្ទះដែលមានឆាខ្ញីចាស់ស្រាប់ហ្នឹងណាហើយវារៀងឈ្ងុយបន្តិចទៅដាក់សាច់មាន់ហ្នឹងរំលីងចូលចូលតែម្ដងឆាខ្ញីទៀតហើយបងប្អូនអើយពីល្ងាចហ្នឹងឆាសាច់ជ្រូក3ជាន់សាច់ជ្រូកនៅសល់ហ្នឹងសាច់ជ្រូកហ្នឹងថាទិញមកថាច្រាំប្រហុកដល់ពេលវាក្លាយទៅជាអញ្ចឹងហើយញ៉ាំប្រហុកលែងកើតហើយតែយកខ្ញីហ្នឹងមកដុំមកយកមកដាក់ឆាហើយខ្ញីហ្នឹងអត់ហាន់ ជាចំណិតតសៃតសៃអីទេគឺហាន់តែប្រទេសប្រទេសស្ដើងស្ដើងទៅបានហើយខ្ញីវាខ្ចីផងហ៎ហើយក៏អត់ពូតទឹកអត់ពូតអីដែរតែញ៉ាំឆ្ងាញ់មែនទែនស្រួយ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 ទៅហើយធូរច្រមុះផងទៅញ៉ាំតែក្តៅផងទៅវាធ្វើឲ្យធូរស្រាលលឿនដែរហ្នឹងហាន់អញ្ចឹងណាហើយខ្ញីហ្នឹងអឺឲ្យកូនទៅទិញមកដូចជាអស់1500រៀល យកមកឆាប៉ុណ្្នឹងទៅស្រាប់ទៅហើយល្ងាចឡើងអស់ខ្ញីនេះសល់សាច់ទៀតហើយទៅទិញខ្ញី2000មកមកហាន់អញ្ចឹងម្ដងទៀតទៅថែមទៅលើអាសាច់មាន់នឹងទៀត គឺថាឆាខ្ញីជាប់រហូតហ្មងហើយស្អែកឡើងពេលព្រឹកហ្នឹងនៅសល់សាឆាខ្ញីពីល្ងាចហ្នឹងញ៉ាំជាមួយបបរទៀតអាំងត្រីងៀតទៅនេះចៀនត្រីងៀតមិនមិនអាំងនេះចៀនចៀនត្រីងៀតញ៉ាំបបរសអញ្ចឹងណា ហើយទៅញ៉ាំជាមួយនឹងឆាខ្ញីនឹងដែរនៅសល់ទាំងផងដែរអញ្ចឹងឆាខ្ញីរហូត ឡើងតាថាចេះអីនៅផ្ទះនេះមានអ្នកឆ្លងទលេបានគេឆាខ្ញីរហូតចឹងហើយព្រឹកហ្នឹងកូនទិញ1500មកម៉ែទៅទិញខ្លួនឯងអស់2000បានច្រើនជាងហ្នឹងយកមកចាត់ចែងលៃលោកដូចខ្ញុំរៀបរាប់មកអញ្ចឹងឯងហើយនេះដាក់ទាំងបន្ទះទាំងបន្ទះអញ្ចឹងទៅបានវាឆ្ងាញ់ ទៅដូចគេខអញ្ចឹងណោះខធម្មតាយើងមិនចិត្តខ្ញីប្រទេសប្រទេសអញ្ចឹងតែនេះខ្ញីវាខ្ចីពេកញ៉ាំទៅវាទៅជ្រិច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 ឆ្ងាញ់មែនតើរំលីងវាឈ្ងុយសិនមកណាតែសូមបញ្ជាក់អ្នកលីងហ្នឹងអត់ដឹងថាឈ្ងុយអត់ទេអត់ដឹងថាមានក្លិនឈ្ងុយអីកម្រិតណាទេអត់មានឈួលច្រមុះឈួលអីទេសូម្បីតែលាបប្រេងកាឡាហ្នឹងក៏អត់មានដឹងក្លិនឈួលរបស់ប្រេងកាឡាយ៉ាងម៉េចដែរ និយាយពីផ្ដាសាយនោះធ្ងន់ធ្ងរនៅឃើញថាបើអត់បានធូរទេថ្ងៃសៅរ៍ហ្នឹងពីអ្នកតាយាយនោះគ្នាទៅពេទ្យណាប្រយ័ត្នកូវីដដល់ទៅពេលហើយញ៉ាំឆាខ្ញីទៅវាធូរទៅលេងអីទៅគ្រាន់តែវាអត់ដឹងក្លិនតែវាបាត់ហៀសម្បាវទៅវាបាត់ងើអឺអាហឹងតិចហើយអឺងើងរហូតដល់ឈឺក្បាលហ្នឹងវាបាត់អស់ទៅ អញ្ចឹងយើងចាប់ផ្ដើមផ្សំគ្រឿងមកណាចាក់ប្រេងខ្យងយើងបន្តិចទៅចាក់ទឹកត្រីទៅហើយដាក់ប៊ីចេងដាក់ស្ករយើងធម្មតាទៅអត់មានអីទេមានប៉ុណ្្នឹងឯងអំបិលដាក់ទីមានតែញ៉ាំឆាខ្ញីនឹងទេដែលខ្ញុំញ៉ាំដឹងជាតិដោយសារធម្មតាតែឆាខ្ញីយើងប្រើគ្រឿងរាងចាស់បន្តិចចឹងណាតែខ្ញុំញ៉ាំទៅដូចដឹងថាវាមានរសជាតិអីខ្លះហើយជាពិសេសគឺញ៉ាំខ្ញីខ្ញីនឹងទៅវាស្រួយស្រួយចឹងទៅ នេះមកពីផ្ដាសាយជាហេតុបានទៅជាអញ្ចឹង ឈ្ងុយហ៎អត់បងប្អូន សួរដូចសួរដូចដល់ហើយអ្នកសួរនេះដោយសារខ្ញុំនៅវាអត់ឈ្ងុយទេធម្មតាហ្នឹងរំលីងខ្ញីប៉ុណ្ណឹងអូយពីឈ្ងុយប្រហើបំពងខ្ទឹមអីហ្នឹងឈ្ងុយតែនេះគ្មានដឹងក្លិនអីសោះរួចហើយបងប្អូនមួយចានប៉ុណ្ណឹងសោះហ្នឹងណានាំគ្នាញ៉ាំបាយម្នាក់មកចាប់ម្នាក់មកចាប់អរគុណ។